បាទសូមគោរពជម្រាបសួរទូរទស្សនិកជនជាទីមេត្រីថ្ងៃនេះកម្មវិធីពិភាក្សាពិសេសរបស់យើងគឺលើកឡើងពីប្រធានបទពាក់ព័ន្ធទៅនឹងថ្ងៃ7ខែកក្កដាឆ្នាំ2024នេះគឺជាថ្ងៃពិសេសមួយទៀតដែលប្រាសាទព្រះវិហាររបស់យើងគឺរមណីយដ្ឋានប្រាសាទព្រះវិហារត្រូវបានចុះនៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនៃអង្គការ UNESCO យើងពិតជាមានការអបអរសាទរខ្លាំងមែនទែនដែលសម្បត្តិបេតិកភណ្ឌរបស់ប្រទេសកម្ពុជារបស់យើងជាច្រើនជាបន្តបន្ទាប់ទាំងរូបីអរូបីនិងឯកសារនៃការចងចាំជារឿងប្រវត្តិសាស្ត្រមួយចំនួនគឺសិតតែបានចុះបញ្ជីនៅក្នុងសម្បត្តិបេតិកភណ្ឌរបស់អង្គការ UNESCO តាំងតែពីកម្ពុជាបានចូលរួមជាសមាជិករបស់អង្គការ UNESCO តាំងតែពី73ឆ្នាំមុនមកម្ល៉េះបាទឆ្នាំ1951ដូច្នេះថ្ងៃនេះប្រធានបទរបស់យើងគឺនឹងលើកឡើងពាក់ព័ន្ធទៅនឹងខួបបាទ16ឆ្នាំនៃការចុះបញ្ជីបេតិកភណ្ឌរបស់ប្រាសាទព្រះវិហាររបស់យើងដែលយើងមានវាគ្មិនពិសេស2រូបនៅក្នុងនោះគឺអាយដាមបាទគង់ពុទ្ធិកាអាយដាមគឺជាអគ្គនាយកនៃអគ្គនាយកដ្ឋានប្រាសាទព្រះវិហារបាទជំរាបសួរអាយដាមនិងលោកសាស្ត្រាចារ្យភេងស៊ីថាដែលលោកសាស្ត្រាចារ្យគឺជាសកលវិទ្យាការរងនៃសកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈហើយក៏ជាអ្នកជំនាញខាងផ្នែកបុរាណវិទ្យាផងដែរបាទសូមជំរាបសួរលោកគ្រូបាទបាទសូមអរគុណវាគ្មិនទាំងពីររូបដែលបានចំណាយពេលនៅក្នុងការផ្ដល់កិច្ចសម្ភាសជាមួយនឹងទូរទស្សន៍ BTV យើងខ្ញុំជាកិច្ចចាប់ផ្ដើមគឺយើងចូលទៅដល់ប្រធានបទតែម្ដងតើឆ្នាំនេះយើងមានការរៀបចំបែបណាខ្លះហើយអញ្ញាធម៌ប្រាសាទព្រះវិហាររបស់យើងបានរៀបចំអីផ្លែកហើយនៅមានការអំពាវនាវឲ្យមានការចូលរួមអបអរសាទរយ៉ាងណាពីមហាជនទូទៅដើម្បីជាការបង្ហាញពីមោទនភាពជាតិដែលប្រាសាទបុរាណដែលជាពុទ្ធបរិបទរបស់យើងបានបន្សល់ទុកដែលជាទឹកតាំងមួយបង្ហាញពីតម្លៃនៃកេរដំណែលបព្វធម៌ដ៏រុងរឿងរបស់ប្រទេសកម្ពុជារបស់យើងដូច្នេះយើងនឹងជួបជាមួយនឹងវាគ្មិនអាយដាមគង់មូនីកាតែម្ដងបាទសូមអាយដាមបាទអញ្ចឹងជាបឋមសូមអាយដាមលើកឡើងពីការត្រៀមនៅក្នុងការរៀបចំព្រឹត្តិការណ៍ខួបរបស់យើងឆ្នាំនេះតើយើងនឹងត្រៀមរៀបចំគប់គ្នាយ៉ាងណាដោយសារថានៅក្នុងខែកក្កដានេះយើងផ្ទួនគ្នាមានកម្មវិធីខួបយើង73ឆ្នាំចូលជាសមាជិក UNESCO ផងបាទខួបនៅក្នុង16ឆ្នាំយើងចូលជាបញ្ជីបេតិកភណ្ឌតំបន់រមណីយដ្ឋានប្រាសាទព្រះវិហារផងហើយនឹងនៅថ្ងៃទី8នេះក៏ជាខួបនៃការចូលបញ្ជីនឹងប្រាសាទកោះគីដែរអញ្ចឹងសូមអាយដាមលើកឡើងសង្ខេបតទៅនឹងការរៀបចំត្រៀមរបស់យើងបាទបាទសូមអរគុណសម្រាប់សំណួរដ៏មានសារៈសំខាន់នេះហើយខ្ញុំក៏សូមអរគុណទៅដល់ស្ថានីយ៍ទូរទស្សន៍បាយ័នដែលបានរៀបចំនៅកម្មវិធីសម្ភាសនេះដោយលើកឡើងនៅប្រធានបទពាក់ព័ន្ធទៅនឹងប្រាសាទព្រះវិហារហើយខ្ញុំបាទក្នុងនាមជាអ្នកគ្រប់គ្រងរមណីយដ្ឋានប្រាសាទព្រះវិហារនេះពិតជាមានសេចក្តីរីករាយនិងកិត្តិយសដែលបានចូលរួមនៅក្នុងកម្មវិធីនេះជាការពិតណាស់ប្រាសាទព្រះវិហារគឺជាបេតិកភណ្ឌពិភពលោកទី2របស់កម្ពុជាបន្ទាប់ពីរមណីយដ្ឋានប្រាសាទអង្គរដែលបានចុះបញ្ជីនៅឆ្នាំ1992ហើយមកដល់ឆ្នាំ2024នេះគឺប្រាសាទព្រះវិហារគឺមានអាយុកាល16ឆ្នាំហើយចាប់ដើមតាំងពីឆ្នាំ2008ដែលរដ្ឋាភិបាលយើងទទួលបាននៅមោទនភាពនៅកិត្តិយសដែលគណៈកម្មការបេតិកភណ្ឌពិភពលោកបានសម្រេចចុះបញ្ជីរមណីយដ្ឋានប្រាសាទព្រះវិហារជាបេតិកភណ្ឌពិភពលោកបាទហើយជាទូទៅក្នុងរយៈពេល15ឆ្នាំកន្លងទៅនេះគឺរដ្ឋាភិបាលតែងតែប្រពៃពិធីអបអរសាទរជារៀងរាល់ឆ្នាំដើម្បីរំលឹកអំពីស្នាដៃរបស់បុព្វបុរសយើងដែលបានខិតខំកសាងនៅប្រាសាទដ៏មានតម្លៃមួយសម្រាប់ប្រជាជនកម្ពុជាយើងផងដើម្បីជាការរំលឹកនៅស្មារតីនៃការស្រឡាញ់បេតិកភណ្ឌសម្រាប់ប្រជាជនកម្ពុជាផងហើយជាក់ស្ដែងគឺ
កាលពីឆ្នាំមុននៅខួបទី15ឆ្នាំនេះគឺយើងបានប្រារព្ធពិធីនៅលើភ្នំប្រាសាទព្រះវិហារតែម្ដងដោយមានក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់លោកជំទាវបណ្ឌិតសុភាចារ្យភឿងសកលណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងចិត្តសិល្បៈជាកម្មវិធីមួយដែលយើងប្រារព្ធដោយមានការចូលរួមពីភ្ញៀវជាតិនិងអន្តរជាតិរួមទាំងប្រជាពលរដ្ឋសិស្សានុសិស្សជាង400នាក់បាទហើយនៅក្នុងកម្មវិធីដ៏វិសេសវិសាលនោះក៏ព្រះករុណាព្រះបាទនរោត្តមសីហមុនីលោកក៏បានសពរាជហឫទ័យប្រទៀននៅតំណាងដ៏ខ្ពង់ខ្ពស់ព្រះរាជតំណាងដ៏ខ្ពង់ខ្ពស់រួមជាមួយនឹងព្រះរាជសារនៅក្នុងកម្មវិធីនោះដែរដែលនេះធ្វើឲ្យពួកយើងដែលជាអ្នកខិតខំការពារអភិរក្សបេតិកភណ្ឌមួយនេះកាន់តែមានមោទនភាពកាន់តែមានកិត្តិយសហើយក៏បានលើកទឹកចិត្តឲ្យពួកយើងខិតខំបន្តការងាររបស់យើងបន្តទៅទៀតដែល like នៅឆ្នាំនេះជាខួបទី16បាទហើយសម្រាប់អាជ្ញាធរជាតិព្រះវិហារយើងនៅក្នុងការរៀបចំប្រពៃពិធីនេះគឺយើងក្រុងនឹងរៀបចំជាមិនជាព្រឹត្តិការណ៍ថ្នាក់ជាតិទេក៏ប៉ុន្តែយើងរៀបចំជាព្រឹត្តិការណ៍ទេសចរកីឡាដើម្បីអបអរសាទរនៅកម្មវិធីនេះវិញបាទអញ្ចឹងនៅថ្ងៃទី7ខែកក្កដាឆ្នាំ2024នេះយើងរៀបចំប្រពៃពិធីទេសចរកីឡាមួយដែលមានការចូលរួមពីក្រសួងទេសចរពីសសយកកម្ពុជាយើងពីសាលាខេត្តព្រះវិហារនិងដៃគូពាក់ព័ន្ធឯកជនមួយចំនួនទៀតចូលរួមគ្នាដើម្បីរៀបចំកម្មវិធីនេះឡើងហើយនៅក្នុងព្រឹត្តិការណ៍នេះយើងសង្ឃឹមថានឹងមានភ្ញៀវជាតិនិងអន្តរជាតិចូលរួមបានច្រើនកុសកមកដល់ពេលនេះគឺមានការចុះឈ្មោះជាង300នាក់ហើយបាទហើយយើងសង្ឃឹមថាតម្រាំទៅដល់ថ្ងៃនោះយើងនឹងបានទទួលនៅការចុះឈ្មោះថែមទៀតហើយជាមួយនឹងព្រឹត្តិការណ៍នេះដែរបន្ទាប់ពីចប់នៅកម្មវិធីប្ររពនៅកម្មវិធីទេសចរកីឡានេះអញ្ញាធិជាតិព្រះវិហារក៏មានរៀបចំកម្មវិធីឲ្យអ្នកដែលចូលរួមទាំងអស់ហ្នឹងចូលរួមពិធីដាំកូនឈើនៅរមណីយដ្ឋានប្រាសាទព្រះវិហារដែរដើម្បីបន្សល់ទុកនៅអនុស្សាវរីយ៍នៅទីនោះផ្ទាល់តែម្ដងបាទហើយយើងគ្រោងដាំដើមឈើ1600ដើមដើម្បីអបអរសាទរខួបទី16តែម្ដងបាទបាទអរគុណអៃដាំតេតតនឹងការលើកឡើងបឋមពាក់ព័ន្ធទៅនឹងការត្រៀមនៅក្នុងការរៀបចំអបអរសាទរនៅថ្ងៃទី7ខែកក្កដានៃខួប16ឆ្នាំនៃការចូលបញ្ជីបេតិកភណ្ឌរបស់ UNESCO របស់ប្រាសាទព្រះវិហាររបស់យើងអៃដាំឲ្យយើងឃើញថាប្លែកមែនទែនដោយសារថាឆ្នាំនេះយើងផ្សារភ្ជាប់កីឡាជាមួយនឹងការអបអរសាទរទៅនឹងប្រាសាទបុរាណដែលបុព្វបុរសរបស់យើងបានបន្សល់ទុកហើយផ្សារភ្ជាប់ជាមួយនឹងការសាមគ្គីភាពតាមរយៈការលេងកីឡាអៃដាំកីឡាដែលយើងត្រៀមនៅក្នុងពេលនោះតើនឹងមានកីឡាអីខ្លះហើយប្រជាពលរដ្ឋដែលគាត់ចង់ចូលរួមចុះឈ្មោះគាត់អាចចុះឈ្មោះចូលរួមយ៉ាងម៉េចដែរអៃដាំបាទប្រភេទកីឡាដែលយើងរៀបចំនេះជាប្រភេទកីឡារត់បាទជារត់តែយើងមាន3វិញ្ញាសាវិញ្ញាសាទី1គឺចម្ងាយផ្លូវ7គីឡូម៉ែត្រទេបាទសម្រាប់អ្នកធម្មតាគាត់អាចចូលរួមលេងកម្សាន្តបានហើយវិញ្ញាសាទី2គឺ15គីឡូម៉ែត្រហើយវិញ្ញាសាទី3គឺ21គីឡូម៉ែត្រយើងរៀបត្រឹមតែពាក់កណ្ដាលម៉ារ៉ាតុងទេបាទហើយដើម្បីចុះឈ្មោះប្រជាពលរដ្ឋទាំងអស់អាចចូលនៅក្នុងเพจរបស់ Facebook របស់អាជ្ញាធរជាតិព្រះវិហារទទួលបានព័ត៌មានសម្រាប់ចុះឈ្មោះនេះបាទបាទបាទ
ចឹងមានការងាយស្រួលមែនតើបើសិនជាទេសចរជាតិអន្តរជាតិដែលគាត់ចង់ដើរលេងកំសាន្តផងហើយត្រូវថ្ងៃខួបទី16ឆ្នាំនៃការចូលបញ្ជីបេតិកភណ្ឌពិភពលោកនៃតំបន់រមណីយដ្ឋានជើងផងយើងអបអរសាទររួមគ្នាតែម្ដងបានសប្បាយលេងកីឡាផងបានចូលរួមអបអរសាទរនេះឱកាសនេះផងបាទបាទកម្មវិធីនេះយើងសង្ឃឹមថានឹងអាចជ្រួតជ្រាបផ្សព្វផ្សាយទៅដល់សត្វមហាជនយើងបានច្រើនបាទជាកម្មវិធីផ្លូវការយើងបានរៀបចំហើយក៏ប៉ុន្តែកម្មវិធីនេះគឺដើម្បីឲ្យមហាជនគាត់បានចូលរួមដោយផ្ទាល់បាទបាទបាទដូចជាគោលដៅធំឬគោលកំណត់តែម្ដងជាការមើលឃើញតើជាការចាប់ផ្ដើមភ្ជាប់ជារវាងការអបអរសាទរជាមួយនឹងព្រឹត្តិការណ៍កីឡានេះតើខាងអាជ្ញាធររបស់យើងមានការគិតគូរឃើញយ៉ាងម៉េចដែរបានមានការភ្ជាប់ព្រឹត្តិការណ៍ឆ្នាំនេះជាមួយនឹងការរៀបចំព្រឹត្តិការណ៍កីឡាបែបនេះបាទយើងចង់ឲ្យកម្មវិធីយើងអបអរសាទរនេះជ្រួតជ្រាបទៅដល់សត្វមហាជនជាពិសេសមហាជនទូទាំងប្រទេសតែម្ដងដើម្បីឲ្យគាត់យល់ហើយគាត់អាចចូលរួមបានដោយផ្ទាល់ជាមួយនឹងព្រឹត្តិការណ៍នេះបាទកន្លងមកយើងរៀបតកម្មវិធីផ្លូវការអញ្ចឹងជាភ្ញៀវដែលចូលរួមគឺយើងបានកំណត់រួចហើយក៏ប៉ុន្តែលើកនេះជាព្រឹត្តិការណ៍មួយសម្រាប់មហាជនគាត់អាចមកលេងកំសាន្តផងគាត់អាចមកស្គាល់ប្រាសាទព្រះវិហារយើងផងគាត់បានមកចូលរួមនៅក្នុងការងារលើកស្ទួយវិស័យវប្បធម៌របស់យើងផងបាទបាទបាទបន្ថែមពីនោះយើងមានការដាំដើមឈើទៀតឯដំការដាំដើមឈើនេះតើយើងមានការដាំប្រហែលប្រមាណដើមដែរហើយមានការចូលរួមឧបត្ថម្ភគ្រប់គ្រងពីខាងណាខ្លះឬមួយក៏ពលរដ្ឋក៏អាចយកដើមឈើមកដាំខ្លួនឯងអីដែរពិធីដាំកូនឈើនេះគឺរៀបចំដោយអាជ្ញាធរជាតិព្រះវិហារផ្ទាល់តែម្ដងបាទហើយកូនឈើដែលយើងយកមកដាំនេះជាប្រភេទកូនឈើដែលយើងបានបដោះដោយខ្លួនឯងបាទបាទអញ្ចឹងវាជាប្រភេទឈើព្រៃនៅក្នុងតំបន់នោះតែម្ដងដែលយើងរៀបចំហើយយើងរៀបចំចំនួន1600ដើមដើម្បីឲ្យត្រូវជាមួយនឹងខួប16ឆ្នាំរបស់យើងដែលទុកជាអនុស្សាវរីយ៍សម្រាប់អ្នកចូលរួមនោះគាត់ងាយស្រួលចាំបាទបាទបាទសូមអរគុណឲ្យដល់មែនទែនហើយពាក់ព័ន្ធទៅនឹងការចាប់ផ្ដើមនៅក្នុងការរៀបចំព្រឹត្តិការណ៍របស់យើងជាមួយគ្នានេះសូមជូនសំណួរទៅខាងលោកសាស្ត្រាចារ្យភេងសីថាដែលលោកសាស្ត្រាចារ្យជាអ្នកជំនាញខាងផ្នែកបុរាណវិទ្យាហើយជាសកលវិទ្យាការរងនៃសកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈផងដែរមែនតែនទៅការចុះបញ្ជីបេតិកភណ្ឌនៅក្នុងអង្គការ UNESCO មិនមែនចេះតែចុះទេបើតាមទទួលបានព័ត៌មានពីប្រសាទអៃដមនេះពេលកន្លងមកគឺយើងត្រូវការរៀបចំឯកសារដាក់ចូលទៅស្នើសុំមានការតស៊ូមតិនឹងវែងឆ្ងាយណាស់តម្រូវថាយើងបានចុះបញ្ជីបេតិកភណ្ឌតំបន់រមណីយដ្ឋានប្រាសាទមួយមួយសម្រាប់លោកសាស្ត្រាចារ្យតើលោកសាស្ត្រាចារ្យមើលឃើញថាUNESCO មើលឃើញពីសារៈសំខាន់អីខ្លះទៅជាលក្ខណៈពិសេសអីខ្លះទៅទើប UNESCO ឈានទៅដល់ការផ្ដល់តម្លៃខ្ពស់សម្រាប់ប្រាសាទព្រះវិហាររបស់យើងហើយមកដល់ពេលនេះគឺមានការឧបត្ថម្ភគ្រប់គ្រងនៅក្នុងការអភិរក្សពីអង្គការជាតិនិងអន្តរជាតិមួយចំនួនផងដែរនោះបាទសូមអរគុណចំពោះសំណួរដែលមានសារៈសំខាន់នៅក្នុងការតាក់ទងទៅនឹងសម្បត្តិបេតិកភណ្ឌវប្បធម៌របស់ជាតិយើងប្រាសាទព្រះវិហារមែនតើទៅជាសំណង់ស្ថាបត្យកម្មមួយដែលនៅឆ្ងាយពីតំបន់សហគមន៍រាជធានីអីរបស់យើងប៉ុន្តែវាជាសំណង់ស្ថាបត្យកម្មមួយដែលមានសារៈសំខាន់នៅក្នុងវិស័យសិល្បៈនៅក្នុងវិស័យសាសនាដែលយើងដែលបុព្វបុរសរបស់យើងបានរៀបចំស្ថាបនាតាំងពីសម័យបុរាណមកសូមបញ្ជាក់ជូនថាប្រាសាទព្រះវិហារជាសំណង់ស្ថាបត្យកម្មដែលស្ថាបនាឡើងនៅក្នុងសតវត្សរ៍ទី11បាទហើយការដែលជ្រើសរើសទីតាំងស្ថាបនាប្រាសាទហ្នឹងយើងដឹងហើយថាស្រុកខ្មែរយើងជាប្រទេសមួយដែលមាន
វប្បធម៌អរិយធម៌រុងរឿងប្រវត្តិសាស្ត្រនោះក៏វាវែងឆ្ងាយដល់ចឹងទៅមានសំណងថាបត្យកម្មសំណល់បុរាណនៅវិជានឹងច្រើនក៏ប៉ុន្តែដោយឡែកស្ងាត់សាព្រះវិហារនេះមានលក្ខណៈពិសេសជាងគេត្រង់ថាជាសំណងថាបត្យកម្មដែលសង់នៅលើកំពូលភ្នំហើយជាប្រភេទជួរភ្នំទៀតបាទជួរភ្នំដងរែកនៅលើជួរនៅក្នុងតំបន់ជួរភ្នំដងរែកហ្នឹងយើងឃើញមានប្រាសាទតែពីរទេគឺប្រាសាទនៅខាងកើតនៃជួរភ្នំដងរែកហ្នឹងគឺប្រាសាទវត្តភូបាទបាទសពថ្ងៃនៅក្នុងប្រទេសលាវដែលគាត់គ្រប់គ្រងហើយនឹងប្រាសាទព្រះវិហារយ៉ាងហ្នឹងនៅក្នុងទឹកដីរបស់ខ្មែរយើងម្ល៉េះហើយវាជាប្រាសាទដែលកម្របាទជាប្រាសាទដែលកម្រដែលមានទីតាំងស្ថិតនៅលើតំបន់ភ្នំដងរែកបែបនេះហើយមួយទៀតគឺយើងដឹងហើយថាស្ថាបត្យកម្មខ្មែរយើងទោះជាប្រាសាទតូចក្តីប្រាសាទធំក្តីប្រាសាទអីក្តីតោងតែមានក្បាច់ចម្លាក់រចនាដែលមានលក្ខណៈវិចិត្រហើយក្បាច់ចម្លាក់រចនានោះវាជាស្នាដៃរបស់មនុស្សជាតិយើងបាទអញ្ចឹងនេះជាលក្ខណៈពិសេសមួយសង្ហាប្រាសាទព្រះវិហារនៅក្នុងស្នាដៃសិល្បៈក្តីស្ថាបត្យកម្មក្តីរបស់ជនជាតិខ្មែរយើងរបស់ជាតិសាសន៍ខ្មែរយើងអញ្ចឹងហើយបានជាអង្គការ UNESCO លោកមើលឃើញចំណុចហ្នឹងថាវាមានសារៈសំខាន់នៅក្នុងវិស័យបេតិកភណ្ឌរបស់ជនជាតិខ្មែរចំណុចទី1ចំណុចទី2យើងសង្កេតឃើញថាធម្មតាកាលណាគេស្ថាបនាប្រាសាទទាំងសម័យបុរាណក្តីទាំងសម័យសហគមន៍ដែលនៅក្បែរខាងហ្នឹងមានតួនាទីសំខាន់ណាស់ជាមួយតាក់ទងជាមួយនឹងប្រាសាទអញ្ចឹងទេការកសាងប្រាសាទយើងអាចនឹងសង្កេតឃើញថាសពថ្ងៃយើងអាចនឹងឆ្ងល់មានបងប្អូនជនរួមជាតិយើងខ្លះយើងគាត់ឆ្ងល់ថាចុះម៉េចបានទៅកសាងប្រាសាទនៅក្នុងតំបន់ដាច់ស្រយាលឆ្ងាយអញ្ចឹងម៉េចក៏ទៅកសាងប្រាសាទនៅក្នុងដីរបស់គេឧទាហរណ៍បែបហ្នឹងបាទដោយសារយើងមានការមិនទាន់យល់ច្បាស់ពីបរិបទនៃនយោបាយបន្តសូមបញ្ជាក់ជូនថាការដែលយើងស្ថាបនាប្រាសាទការដែលបពាក់បរោះខ្មែរយើងលោកស្ថាបនាប្រាសាទហ្នឹងគឺជាទីសក្ការៈបូជាផ្នែកសាសនាហើយពេលនោះគឺដែនដីស្រុកខ្មែរយើងវាធំទូលំទូលាយណាស់យើងអាចស្ថាបនានៅក្នុងទីតាំងណាក៏បានដែរក៏ប៉ុន្តែយើងរើសទីតាំងដែលនៅប្រាសាទព្រះវិហារនេះគឺស្ថិតនៅលើជួរភ្នំដងរែកហ្នឹងគឺជាកន្លែងមួយដែលវាមានបើយើងមើលទៅជួរភ្នំដងរែកហ្នឹងកន្លែងដែលកសាងប្រាសាទព្រះវិហារហ្នឹងគឺជាទីតាំងមួយដែលល្អជាងទីតាំងដទៃផ្សេងទៀតត្រង់ថាវាមានលយបយថ្មមួយទៅខាងត្បូងហ្នឹងហើយមានគេថាទីសក្ការៈបូជាបើយើងនិយាយពីទីសក្ការៈបូជាធម្មតាមិនមែនជាកន្លែងដែលមនុស្សធម្មតាចូលទៅលេងផ្ដេសផ្ដាស់អីទេគឺជាទីសក្ការៈផ្នែកសាសនាម្ល៉េះហើយកន្លែងនោះជាលំនៅឋានរបស់អាទិទេពហើយបើយើងធ្វើដំណើរពីខាងមុខពីខាងជើងនៃប្រាសាទព្រះវិហារចូលមកយើងនឹងឃើញថាវាកពស់របស់ប្រាសាទហ្នឹងកាន់តែខ្ពស់ទៅហើយនៅខាងទៅដល់យើងទៅដល់តួរបស់ប្រាសាទតែម្ដងគឺបើរដូវខ្លះគឺមានពពកចុះពេញនឹងអាប់ឬក៏អាប់ពេញនឹងតែម្ដងម្ល៉េះហើយវាប្រៀបដូចជាឋានសួគ៌របស់អាទិទេពចំណុចទៅនេះដែលជាភាពឆ្លាតវៃមួយរបស់បព្វបរោះយើងលោកជ្រើសរើសដើម្បីតាក់ទងទៅតាក់ទាញទៅជាមួយនឹងវិស័យទេសចរផងតាក់ទាញទៅនឹងទីសក្ការៈបូជាផងនិងតាក់ទាញទៅជាមួយនឹងផ្នែកសាសនាផងយើងបានដឹងថាអតិទេពដែលគេតម្កល់នៅប្រាសាទព្រះវិហារនោះគឺព្រះឥសូរដែលក្នុងបរមនាមជាសិគរេស្វរៈបាទព្រះឥសូរដែលក្នុងបរមនាមជាសិគរេស្វរៈហ្នឹងគឺមានន័យថាព្រះឥសូរដែលព្រះអង្គគង់នៅលើទីមួយដ៏ខ្ពស់ដែលឧត្តុង្គឧត្តមបាទម្ល៉េះហើយលំនៅឋានរបស់ព្រះអង្គនោះក្នុង
ទស្សនៈរបស់ព្រហ្មញ្ញសាសនាហ្នឹងគឺនៅលើភ្នំកៃលាសហើយភ្នំកៃលាសក៏ស្ដៀងគ្នាជាមួយនឹងភ្នំជួរភ្នំដងរែករបស់យើងដែរគឺជាប្រភេទភ្នំមួយក្នុងចំណោមភ្នំដទៃផ្សេងទៀតនៅជួរភ្នំ Everest ហើយដែលជាលំនៅឋានរបស់ព្រះឥសូរគង់នៅទីនោះម្ល៉េះហើយបើយើងប្រៀបធៀបជំនឿរបត់ជំនឿខ្មែរយើងជាមួយនឹងជំនឿរបស់ឥណ្ឌាតែការទស្សនៈព្រហ្មញ្ញសាសនាហ្នឹងយើងឃើញថាវាមានលក្ខណៈហាក់ហែគ្នាមូលហេតុទាំងអស់នេះឯងដែលយើងដែលខ្មែរយើងជ្រើសរើសយកទីតាំងប្រាសាទព្រះវិហារនោះយកមកធ្វើការសិក្សាហើយយើងមកធ្វើការសាងសង់ប្រាសាទហើយក្រោយមកយើងក៏មានសហគមន៍មានសហគមន៍នៅក្បែរខាងនឹងសម័យបុរាណក៏មានសហគមន៍នៅក្បែរខាងប្រាសាទព្រះវិហារសម័យសពថ្ងៃក៏មានសហគមន៍នៅក្បែរខាងប្រាសាទព្រះវិហារដែរអញ្ចឹងសហគមន៍ហ្នឹងហើយនឹងប្រាសាទហ្នឹងគឺមានតំណងគ្នាមិនដាច់ទេបាទទៅវិញទៅមកបាទពីព្រោះទីសក្ការៈបូជាត្រូវការអ្នកគោរពប្រណិប័តអ្នកថែទាំអ្នកថែរក្សាបាទយើងបានដឹងថាប្រាសាទជាស្នាព្រះហស្តរបស់ព្រះរាជាក៏ប៉ុន្តែព្រះរាជាព្រះអង្គលោកយាងទៅប្រាសាទតែក្នុងរដូវកាលដែលធ្វើប្រពៃពិធីទេប៉ុន្តែក្រៅពីនោះគឺសហគមន៍ដែលនៅក្បែរខាងហ្នឹងលោកមានភារៈជួយមើលការថែទាំអីផ្សេងផ្សេងទៅតាក់ទងជាមួយនឹងប្រាសាទហើយការអភិវឌ្ឍសហគមន៍អីហ្នឹងគឺវាតាក់ទងជាមួយនឹងមានភាពតាក់ទងជិតស្និទ្ធជាមួយនឹងប្រាសាទដូច្នេះនេះជាចំណុចទី2ដែលអង្គការ UNESCO លោកចាប់អារម្មណ៍ណាគឺថាដោយសារតែមានយើងមានប្រាសាទព្រះវិហារហ្នឹងមានទីតាំងដែលសមស្របទៅជាមួយនឹងជំនឿសាសនារបបសាសនាហើយនឹងការអភិវឌ្ឍសហគមន៍ផងដែរបាទចំណុចទី3គឺការជ្រើសរើសទីតាំងនៃការកសាងប្រាសាទព្រះវិហារហ្នឹងក៏ដូចជាតម្លៃនៃប្រាសាទព្រះវិហារទាំងមូលមិនមែនមានតែសម្រាប់ជនជាតិខ្មែរយើងទេឬក៏សហគមន៍នៅក្បែរខាងនឹងទេប៉ុន្តែវាជាសក្ខីភាពមួយបង្ហាញអំពីបញ្ញាញាណរបស់មនុស្សជាតិទាំងមូលបាទមិនមែនត្រឹមតែតំបន់អាស៊ីគ្នាទេគឺនៅលើពិភពលោកទាំងមូលតែម្ដងគឺមានន័យថាបើយើងស្ថាបនាប្រាសាទព្រះវិហារបានដោយបញ្ញាញាណរបស់យើងក៏វាតំណាងឲ្យការស្ថាបនាប្រាសាទដតីទៀតរបស់មនុស្សក្នុងពិភពលោកចូលរួមផងដែរពិភពវិជាជាជំនឿជារបត់នៃរបស់មនុស្សជាតិទាំងមូលហើយយើងដឹងហើយថានៅក្នុងការស្ថាបនាប្រាសាទមិនមែនជាការដែលមើលតែមួយជ្រុងខាងផ្នែកសិល្បៈអីទេនៅក្នុងការស្ថាបនាប្រាសាទនោះវាមានសិល្បៈវាមានជំនឿវាមានវិស័យសង្គមនៅក្នុងនឹងបាទវាមានបច្ចេកទេសនៅក្នុងនឹងដែរឧទាហរណ៍ថាយើងទៅតាក់ទងទៅនឹងការជ្រើសរើសទីតាំងក៏ជាបច្ចេកទេសមួយតាក់ទងទៅនឹងការជ្រើសរើសសម្ភារៈសំណង់យើងមកសាងសង់ក៏ជាបច្ចេកទេសមួយតាក់ទងជាមួយនឹងការសាងសង់ប្រាសាទនឹងទៅក៏ជាបច្ចេកទេសមួយម្ល៉េះហើយវាមានវិស័យច្រើននៅក្នុងទស្សនវិជ្ជាសាសនាអីហើយច្រើនដែរជាបណ្ដំនៃចំណេះដឹងរបស់មនុស្សជាតិទាំងមូលដូច្នេះមាន3ចំណុចដែលអង្គការ UNESCO លោកសម្រេចថាប្រាសាទព្រះវិហារគួរតែជាកន្លែងដែលស័ក្តិសមអាចនឹងចុះបញ្ជីទៅក្នុងសម្បត្តិបេតិកភណ្ឌរបស់មនុស្សជាតិទាំងមូលបាទសូមអរគុណមែនទែនលោកសាស្ត្រាចារ្យដែលបានលើកឡើងលម្អិតពាក់ព័ន្ធទៅនឹងលក្ខណៈពិសេសដែលស្ថាបត្យកម្មប្រាសាទរបស់យើងដែលដូនតាបុព្វបុរសរបស់យើងបានស្ថាបនាឡើងមិនជាឆ្ងាយទៅណាទេគឺចូលដល់រយៈពេល16ឆ្នាំមកនេះមែនទែនទៅយើងដឹងហើយថាតំបន់ប្រាសាទព្រះវិហារក៏ស្ថិតនៅក្នុងតំបន់ជិតព្រំដែនដែរហើយឆ្លងកាត់ប្រវត្តិជួចចត់តាំងពីសម័យខ្មែរក្រហមមកមានស្នាមក្របគួរច្រើនបាទហើយមានជនខិលខូចនោះលួចគេហៅថាចម្លាក់បុរាណអីហ្នឹងបាទដោះយកចេញទៅក៏មានបាទហើយក្រៅពីនោះទៅគឺរងការខូចខាតជាដំណំមែនទែនឆ្លងកាត់សម័យកាលមកច្រើននេះប៉ុន្តែយ៉ាងណាគឺបន្ទាប់ពីមានការយកចិត្តទុកដាក់ពីរដ្ឋាភិបាលក៏ដូចជារយៈពេល10
5ឆ្នាំជាចូល16ឆ្នាំឆ្នាំនេះតាមរយៈអាជ្ញាធរព្រះវិហារផ្ទាល់នេះតើបានយកចិត្តទុកដាក់នៅក្នុងការខិតខំថែរក្សានិងអភិរក្សប្រាសាទរបស់យើងនេះឲ្យមានលក្ខណៈប្រសើរហើយនឹងទាក់ទាញភ្ញៀវទេសចរបែបណាបាទបាទសូមអរគុណចំពោះសំណួរនេះហើយខ្ញុំគិតថារយៈពេល16ឆ្នាំនេះជារយៈពេលមួយវែងគួរសមដែរបាទហើយនៅក្នុងបេសកកម្មរបស់អាជ្ញាធរជាតិព្រះវិហារយើងក៏យើងបានធ្វើកិច្ចការច្រើនបាទទាំងកិច្ចការរបស់ស្ថាប័នយើងផងទាំងការសហការជាមួយនឹងដៃគូសប្បុរសជនផងទាំងការសហការជាមួយនឹងដៃគូរដ្ឋាភិបាលផងទាំងសហការជាមួយនឹងអន្តរជាតិផងនៅក្នុងការងាររបស់យើងនេះបាទអញ្ចឹងការងាររបស់យើងបានធ្វើច្រើនតាំងពីយើងបានចាប់ផ្ដើមឈានជើងចូលទៅដល់តំបន់ប្រាសាទព្រះវិហារតាំងពីឆ្នាំ2006មកបាទហើយនៅក្នុងនោះការងារធំធំចំនួន3ដែលយើងធ្វើគឺទី1គឺយើងត្រូវពង្រឹងរចនាសម្ព័ន្ធប្រាសាទកុំឲ្យមានការដួលរលំខូចខាតតទៅទៀតនេះជាបេសកកម្មទី1របស់យើងហើយយើងបានធ្វើកិច្ចការនេះច្រើនតាំងពីដំបូងមកគឺយើងបានទុលត្រទៅលើរចនាសម្ព័ន្ធប្រាសាទមួយចំនួនដែលមានហានិភ័យខ្ពស់បាទហើយទី2យើងក៏បានធ្វើការសិក្សាស្រាវជ្រាវបន្ថែមទៀតអំពីតម្លៃនៃប្រាសាទព្រះវិហារនេះអំពីស្ថាបត្យកម្មនៃប្រាសាទព្រះវិហារនេះរួមជាមួយនឹងសហគមន៍ដែលនៅជុំវិញប្រាសាទព្រះវិហារដោយលោកសាស្ត្រាចារ្យបានលើកឡើងបាញ់មិញនេះបាទអញ្ចឹងនៅក្នុងរយៈពេល16ឆ្នាំនេះយើងបានធ្វើការសិក្សាស្រាវជ្រាវច្រើនយល់ដឹងច្រើនអំពីហេដ្ឋារចនាសម្ព័ន្ធរបស់ប្រាសាទដែលបានកប់បាត់ដោយសារពេលវេលាដោយសារកត្តាធម្មជាតិបាទដោយសារកត្តាមនុស្សបាទហើយយើងក៏បានស្រាវជ្រាវរកឃើញនៅស្លាកស្នាមបុរាណជាមួយចំនួនដែលនៅសេសសល់នៅជុំវិញជើងប្រាសាទព្រះវិហារនេះរួមមានកសិនបុរាណតំពាំងបុរាណគ្រឹះប្រាសាទមួយចំនួនហើយនិងប្រាសាទមួយចំនួនទៀតដែលនៅសេសសល់នៅជើងប្រាសាទនេះបាទហើយមួយទៀតក៏យើងឃើញនៅមានសហគមន៍តូចៗដែលរស់នៅនៅជើងភ្នំប្រាសាទព្រះវិហារនេះដែលជាសហគមន៍រស់នៅតាំងពីសម័យកសាងប្រាសាទរហូតដល់ក្រោយការកសាងប្រាសាទបាទជាក់ស្ដែងគឺយើងនៅសល់មានមន្ទីរពេទ្យមួយជាសំណង់ប្រាសាទរបស់ព្រះបាទជ័យវរ្ម័នទី7បាទដែលបាននៅសល់នៅជើងប្រាសាទនេះបាទហើយសំណងមន្ទីរពេទ្យនេះបានបញ្ជាក់ថាមានសហគមន៍មួយក្រន់បើដែររស់នៅនេះទើបមានមន្ទីរពេទ្យនេះនៅបាទនេះជាការរកឃើញថ្មីថ្មីរបស់យើងហើយចំណុចមួយទៀតដែលយើងបានធ្វើដែរនោះគឺពាក់ព័ន្ធទៅនឹងការស្ដារនៅព្រៃឈើនិងអេកូឡូស៊ីនៅក្នុងតំបន់របស់យើងបាទអញ្ចឹងក្នុងរយៈពេលប្រមាណ16ឆ្នាំនេះយើងបានដាំដើមឈើជាង100,000ដើមហើយនៅក្នុងតំបន់របស់យើងហើយយើងបានស្ដារព្រៃឈើជាង50ហិកតានៅក្នុងតំបន់យើងរួមទាំងការការពារនៅភ្លើងព្រៃសត្វព្រៃនៅក្នុងតំបន់របស់យើងនេះបានយ៉ាងល្អប្រសើរមួយទៀតក៏យើងបានធ្វើនៅហេដ្ឋារចនាសម្ព័ន្ធមួយចំនួនដើម្បីជួយទៅដល់ការងារអភិរក្សប្រាសាទផងដើម្បីជួយទៅដល់ការលើកស្ទួយនៅវិស័យទេសចរសម្រាប់រមណីយដ្ឋានប្រាសាទព្រះវិហារយើងដែរបាទអញ្ចឹងនៅក្នុងការងារនេះក៏មានការចូលរួមពីមូលនិធិឯកជនដូចជាមូលនិធិបាយ័នក៏លោកបានចូលរួមដែរនៅក្នុងការកសាងផ្លូវឡើងប្រាសាទព្រះវិហាររបស់យើងហើយនឹងហេដ្ឋារចនាសម្ព័ន្ធមួយចំនួនទៀតដែលបម្រើឲ្យនៅខាងក្រោមប្រាសាទនៅក្នុងមួយទៀតគឺក៏យើងមានក្រុមការងារពិសេសថ្នាក់ជាតិដែលរាជរដ្ឋាភិបាលលោកបានបង្កើតឡើងកាលពីឆ្នាំ2009បាទហើយមានអាយុកាលរហូតដល់ឆ្នាំ2013ហ្នឹងនៅក្នុងកំឡុងពេលដែលយើងពិបាក
ជាមួយនឹងប្រទេសជិតខាងហ្នឹងក៏ដើរតួនាទីសំខាន់ជាមួយអាជ្ញាធរជាតិព្រះវិហារនៅក្នុងការស្ដារនៅហេដ្ឋារចនាសម្ព័ន្ធមួយចំនួននៅក្នុងការរៀបចំភូមិឋានសម្រាប់ប្រជាជនឲ្យគេចពីសង្គ្រាមជាមួយនឹងជិតខាងរបស់យើងហ្នឹងបាទហើយបន្ទាប់មកទៀតនេះក៏រាជរដ្ឋាភិបាលលោកបានបង្កើតហៅថាគណៈកម្មការអន្តរជាតិដើម្បីសម្របសម្រួលការអភិរក្សនិងលើកតម្លៃប្រាសាទព្រះវិហារដែលមានប្រទេសចិននិងប្រទេសឥណ្ឌាជាសហប្រធានហើយនឹងមានប្រទេសមួយចំនួនទៀតជាសមាជិកយើងបានចាប់ផ្ដើមគណៈកម្មការនេះតាំងពីឆ្នាំ2014មករហូតមកដល់ឥឡូវនេះគឺមានដំណាក់អាយុកាល10ឆ្នាំដែរហើយបាទហើយគណៈកម្មការនេះក៏បានចូលរួមច្រើននៅក្នុងការងារផ្ដល់នៅការកសាងធនធានមនុស្សសម្រាប់អាជ្ញាធរជាតិព្រះវិហារយើងការផ្ដល់នៅបច្ចេកទេសនៅក្នុងការអភិរក្សប្រាសាទនៅក្នុងការគ្រប់គ្រងទេសចរហើយក៏បានចូលរួមចំណែកដោយផ្ទាល់នៅក្នុងការអភិរក្សនិងជួសជុលប្រាសាទឧទាហរណ៍ដូចជាសហរដ្ឋអាមេរិកលោកបានជួយថវិកាជាង700,000 ដុល្លារហើយមកដល់ពេលនេះក្នុងការអភិរក្សចម្ដៅខាងជើងប្រាសាទព្រះវិហារបាទប្រទេសឥណ្ឌាលោកបានផ្ដល់នៅថវិកាផ្ដល់នៅការបដិញ្ញាចិត្តនៅថវិកាចំនួន 5.5 លានដុល្លារនៅក្នុងការជួសជុលគោបរៈទី5នៃប្រាសាទព្រះវិហារបាទដែលឡៃប្រទេសចិនគឺលោកបានផ្ដល់នៅការបដិញ្ញានៅក្នុងការជួសជុលគោបរៈទី1ទី2ទី3របស់ប្រាសាទព្រះវិហារជាមួយគ្នានោះគឺប្រទេសបែលហ្សិកលោកក៏បានជួយដែរនៅក្នុងការបោះសម្អាតមីននិងគ្រាប់អាវុធយុទ្ធភណ្ឌមិនទាន់ផ្ទុះនៅក្នុងតំបន់រមណីយដ្ឋានរបស់យើងរួមជាមួយនឹងការកសាងនៅប្រព័ន្ធគេហទំព័ររបស់អាជ្ញាធរជាតិព្រះវិហារយើងបាទបាទឯកឧត្តមយើងឃើញថាប្រាសាទព្រះវិហារបន្ទាប់ពីខេត្តសៀមរាបមកគឺតែងតែមានទេសចរចូលរួមទស្សនាកម្សាន្តច្រើនពិសេសនៅមុនកូវីដ19បានផ្ទុះឡើងឯកឧត្តមអាចមើលឃើញថារយៈពេលចុងក្រោយនេះទោះបីថាស្ថានភាពសេដ្ឋកិច្ចសកលមិនទាន់មានភាពនឹងណទេហើយសង្គ្រាមនៅតែមានការផ្ទុះឡើងនៅក្នុងបណ្ដាប្រទេសមួយចំនួនដូចជារុស្ស៊ីអ៊ុយក្រែនបាទជាដើមហើយប៉ុន្តែនៅក្នុងតំបន់អាស៊ីរបស់យើងស្ថិរភាពសេដ្ឋកិច្ចនេះហាក់មានលំនឹងបាទចរន្តទេសចរនៅក្នុងតំបន់ហាក់មានភាពងើបឡើងជាពិសេសនៅក្នុងប្រទេសកម្ពុជារបស់យើងនេះតាមប្រសាសន៍របស់សម្ដេចធិបតីនាយករដ្ឋមន្ត្រីកាលពីពេលថ្មីថ្មីនេះគឺសេដ្ឋកិច្ចហ្នឹងគឺមានការរើបឡើងវិញបន្តិចហើយដែលនេះគឺជាឱកាសមួយទៀតដែលជាការទាញទេសចរមកក្នុងប្រទេសរបស់យើងហើយដល់រយៈពេលថារយៈពេលនៅក្នុងឆ្នាំ2024នេះចុះប្រហែលជា10ខែនេះតើទេសចររបស់យើងមើលទៅមានសន្ទុះបែបណាសម្រាប់ការទៅទស្សនាប្រាសាទព្រះវិហារឡើងវិញបន្ទាប់ពីស្ងប់ស្ងាត់ COVID-19 ហើយឯដល់មើលឃើញថាប្រាសាទព្រះវិហាររបស់យើងនៅតែជាសក្តានុពលខ្លាំងនៅក្នុងការទាក់ទាញទេសចរបែបណាខ្លះបាទបាទខ្ញុំយល់ថាតាមស្ថិតិទេសចររបស់យើងប្រមូលបាននៅក្នុងរយៈពេល6ខែបាទបាទដើមឆ្នាំ2024នេះបានបង្ហាញថាចំនួនភ្ញៀវទេសចរជាតិគឺមានប្រហាក់ប្រហែលចំនួននឹងភ្ញៀវទេសចរនៅឆ្នាំ2023បាទក៏ប៉ុន្តែភ្ញៀវទេសចរអន្តរជាតិមានការស្ទុះឡើងបាទស្ទុះឡើងដោយកំណើនភ្ញៀវអន្តរជាតិដែលកម្ពុជាយើងទទួលបានជាទូទៅដែរបាទគឺនៅក្នុងកំណើនប្រហែលជា20ទៅ25%បាទក្នុងរយៈពេល6ខែនេះបាទហើយខ្ញុំជឿថាប្រាសាទព្រះវិហារនៅតែជាគោលដៅទេសចរមួយសំខាន់សម្រាប់ប្រជាជនកម្ពុជាយើងផងហើយក៏ជាគោលដៅទេសចរមួយសម្រាប់ភ្ញៀវទេសចរអន្តរជាតិយើងផងទោះវាជាប្រាសាទមួយដាច់តែឯងមែនក៏ប៉ុន្តែ
ជាលក្ខណៈលេចធ្លោជាសកលក្នុងតម្លៃនៃបេតិកភណ្ឌពិភពលោកដោយលោកសាស្ត្រាចារ្យបានលើកគឺប្រាសាទព្រះវិហារមានលក្ខណៈខុសគេពីតំបន់នៅអង្គរបាទតំបន់នៅអង្គរភាគច្រើនជាទូទៅគឺសង់នៅលើដីរៀបតែដែលឡែកប្រាសាទព្រះវិហារយើងគឺស្ថិតនៅលើកំពូលភ្នំមួយដ៏ខ្ពស់រហូតដល់625ម៉ែត្រហើយក៏ជាសំណង់ស្ថាបត្យកម្មមួយដ៏អស្ចារ្យរបស់មនុស្សដែលបានបង្កើតឡើងដោយផ្សារភ្ជាប់រវាងសិល្បៈជាមួយនឹងធម្មជាតិបាទហើយនេះជាតម្លៃមួយដែលអន្តរជាតិគេតែងតែកោតសរសើរចំពោះស្ថាបត្យកម្មរបស់ប្រាសាទយើងហើយមួយទៀតព្រឹត្តិការណ៍ថ្មីថ្មីកន្លងទៅកាលពីជាង10ឆ្នាំមុនក៏ជាការមួយជួយនៅក្នុងការផ្សព្វផ្សាយដែរចាត់ទុកថាដូចជាការផ្សព្វផ្សាយអញ្ចឹងទោះជាព្រឹត្តិការណ៍នេះដែលជាព្រឹត្តិការណ៍មួយដែលមិនគួរកើតឡើងក៏ដោយជាព្រឹត្តិការណ៍មួយសោកសៅសម្រាប់យើងក៏មិនតែដូចជាការផ្សព្វផ្សាយមួយយ៉ាងទូលំទូលាយទៅដល់អន្តរជាតិឲ្យគេស្គាល់ប្រាសាទព្រះវិហារហើយធ្វើឲ្យគេចង់មកលេងប្រាសាទព្រះវិហារដែរចង់ស្គាល់ប្រាសាទព្រះវិហារដែរបាទបាទបាទឯកឧត្តមយើងឃើញថាសារៈសំខាន់របស់ទឹកតាំងដែលដូនតារបស់យើងបន្សល់ទុកគឺពិតជាមានតម្លៃខ្លាំងមែនទែនដែលទាមទារឲ្យមានការចូលរួមថែរក្សានិងអភិរក្សពីប្រជាពលរដ្ឋរបស់យើងគ្រប់មជ្ឈដ្ឋានដើម្បីឲ្យគេដំណើររបស់យើងនេះអាចឈរនឹងរហូតទៅដល់កូនចៅយើងតចំនួនទៅទៀតឯដំមើលមែនតែនទៅការអភិរក្សការអភិវឌ្ឍមួយមួយมันអាចទៅតែអាញាធរព្រះវិហារតឯងបានទេគឺទៀមទីឲ្យមានការចូលរួមកិច្ចសហការពីភាគីពាក់ព័ន្ធទើបអាចទៅមុខបានឯដំជាការលំបាករបស់ឯដំនៅក្នុងការធ្វើការងារនៅក្នុងអាញាធរព្រះវិហាររបស់យើងដើម្បីចូលរួមអភិរក្សនិងអភិវឌ្ឍរបស់យើងនេះតើដំណើរការរបស់យើងនេះទាមទារឲ្យមានការចូលរួមថែមទៀតពីភាគីពាក់ព័ន្ធរបស់យើងយ៉ាងណាខ្លះជាពិសេសដៃគូអភិវឌ្ឍហើយនឹងពិសេសវិជាពរដ្ឋដែលស្ថិតនៅក្នុងតំបន់ផ្ទាល់តែម្ដងបាទបាទបាទសូមអរគុណនៅសំណួរនេះជាសំណួរមួយដែលយើងតែងតែមានការប្រឈមនៅក្នុងការងាររបស់យើងជាក់ស្ដែងការងារអភិរក្សគឺវាទាមទារមានការចូលរួមទាំងអស់គ្នាបាទមិនអាចថាព្រោះជាពាក្យស្លោកមួយរបស់ក្រសួងវប្បធម៌គឺថាការអភិរក្សបេតិកភណ្ឌវប្បធម៌ហើយនិងសម្បត្តិវប្បធម៌គឺជាភារកិច្ចរបស់ប្រជាជនខ្មែរគ្រប់រូបអញ្ចឹងម្នាក់ម្នាក់មានកាតព្វកិច្ចមានការចូលរួមចំណែករៀងរៀងខ្លួននៅក្នុងការអភិរក្សវិស័យវប្បធម៌នេះបាទក៏ប៉ុន្តែយើងក្នុងនាមជាអ្នកទទួលខុសត្រូវផ្ទាល់គឺត្រូវតែដើរមុខគេដើម្បីជំរុញឲ្យមានការចូលរួមនេះហើយនេះជាការងារស្នូលមួយរបស់យើងដែរនៅក្នុងការផ្សព្វផ្សាយទៅដល់ភាគីពាក់ព័ន្ធរបស់យើងទៅដល់អាជ្ញាធរមូលដ្ឋានទៅដល់ប្រជាពលរដ្ឋដែលនៅជុំវិញនោះឲ្យចូលរួមជាមួយយើងនៅក្នុងការងារអភិរក្សបាទជាការលំបាកដើម្បីឲ្យគាត់យល់ក៏ប៉ុន្តែមិនពិបាកទេនៅពេលដែលគាត់យល់ហើយគាត់នឹងចូលរួមជាមួយយើងបាទហើយនៅក្នុងបេសកកម្មរបស់យើងក្នុងរយៈពេលប្រហែលឆ្នាំនេះគឺប្រជាពលរដ្ឋលោកបានចូលរួមច្រើនណាស់នៅក្នុងការងារអភិរក្សទាំងការងាររៀបចំតំបន់របស់យើងទាំងការងាររៀបចំប្រជាពលរដ្ឋមកកន្លែងថ្មីដែលជាភូមិធម្មជាតិសម្ដេចតេជោដែលសម្ដេចអគ្គមហាសេនាបតីតេជោលោកបានបង្កើតឡើងនៅឆ្នាំ2009នោះបាទដើម្បីរៀបចំប្រជាជនពីលើភ្នំប្រាសាទព្រះវិហារដែលប្រឈមមុខដោយសង្គ្រាមនឹងយកមកដល់កន្លែងថ្មីបាទជាការលំបាកសម្រាប់ប្រជាពលរដ្ឋនៅក្នុងការចល័តមកកន្លែងថ្មីក៏ប៉ុន្តែលោកស្ម័គ្រចិត្តចូលរួមជាមួយរដ្ឋាភិបាលនៅក្នុងការផ្ដល់លទ្ធភាពឲ្យការងារអភិរក្សឲ្យការងាររៀបចំគ្រប់គ្រងតំបន់ប្រាសាទព្រះវិហារនេះ
បានល្អប្រសើរហើយសុខចិត្តមកកន្លែងថ្មីតាមការណែនាំរបស់រដ្ឋាភិបាលតាមការជ្រោមជ្រែងរបស់រដ្ឋាភិបាលអញ្ចឹងនេះជាការចូលរួមមួយសំខាន់សំខាន់មួយទៀតគឺការចូលរួមគៀងគរនៅដៃគូដើម្បីចូលរួមនៅក្នុងការអភិរក្សនេះបាទជាក់ស្ដែងការងារអភិរក្សនេះគឺត្រូវចំណាយថវិកាច្រើនបាទហើយយើងមិនអាចពឹងផ្អែកទៅលើថវិកាជាតិទាំងស្រុងទេអញ្ចឹងហើយយើងត្រូវរកដៃគូអន្តរជាតិចឹងហើយនៅក្នុងរយៈពេលប្រហែលឆ្នាំនេះចាប់ផ្ដើមតាំងពីឆ្នាំបង្កើត ICC ព្រះវិហារឆ្នាំ2014មកគឺជាយន្តការមួយដែលរដ្ឋាភិបាលធ្វើការផ្ទាល់ជាមួយនឹងដៃគូអន្តរជាតិដើម្បីគៀងគរអន្តរជាតិឲ្យចូលរួមជាមួយយើងបាទអញ្ចឹងនៅក្នុងរយៈពេលប្រហែលឆ្នាំនេះយើងឃើញថាអន្តរជាតិបានចូលរួមជាមួយយើងក្នុងថវិកាច្រើនបាទខ្សោនសំបីតាន់ឌីមួយគឺគាត់ជួយ5.5 លានដុល្លារហើយបាទសហរដ្ឋអាមេរិកជាង700,000 ដុល្លារហើយបាទប្រទេសចិនតាមការប៉ាន់ស្មានរបស់គាត់មិនតិចជាង50,000,000 ដុល្លារទៀតដែលត្រូវចំណាយនៅក្នុងការអភិរក្សប្រាសាទនេះបាទអញ្ចឹងប្រាសាទយើងតែមួយមែនក៏ប៉ុន្តែវាទាមទារឲ្យមានការចំណាយថវិកាច្រើននៅក្នុងការអភិរក្សនេះបាទហើយដោយសារទីតាំងនៅលើកំពូលភ្នំបាទដែលធ្វើឲ្យការចំណាយនេះវាខ្ពស់ហើយធ្វើឲ្យការងាររបស់យើងទាមទារនៅការចំណាយពេលហើយនឹងការអត់ធ្មត់ខ្ពស់ដែរសម្រាប់ការងារអភិរក្សរបស់យើងបាទបាទបាទសូមអរគុណឯកឧត្តមមែនទែនតើតើនឹងចំណុចនេះពាក់ព័ន្ធទៅនឹងចំណុចនេះដែរចង់លើកសម្ដួលទៅលោកសាស្ត្រាចារ្យថែមបន្តិចទៀតដោយសារថាលោកសាស្ត្រាចារ្យគឺជាអ្នកអនុវត្តផ្ទាល់ជាពិសេសនៅក្នុងការបញ្ជ្រាបចំណេះដឹងពាក់ព័ន្ធទៅនឹងស្ថាបត្យកម្មបុរាណរបស់យើងជាពិសេសប្រាសាទព្រះវិហាររបស់យើងនេះផងដែរដើម្បីឲ្យសិស្សានុសិស្សគាត់បានស្វែងយល់សម្រាប់លោកសាស្ត្រាចារ្យផ្ទាល់តើលោកមើលឃើញថាបច្ចុប្បន្ននេះបាទយុវជនក៏ដូចជាសិស្សនិស្សិតគាត់កម្ពុជារបស់យើងគាត់មានការស្វែងយល់ក៏ដូចជាយល់ដឹងពីតម្លៃនៅក្នុងការថែរក្សាអភិរក្សសម្បត្តិបេតិកភណ្ឌរបស់ជាតិបែបណាខ្លះហើយបានចូលរួមនៅក្នុងការសិក្សារៀនសូត្រនៅក្នុងគោលដៅថាចូលរួមទៅថ្ងៃអនាគតគឺចូលរួមធ្វើការងារលើការអភិរក្សប្រាសាទបុរាណរបស់យើងបាទបាទបើយើងពិនិត្យទូទៅទៅលើចំណាប់អារម្មណ៍របស់ប្រជាពលរដ្ឋជាពិសេសយុវជនជាមួយនឹងសម្បត្តិបេតិកភណ្ឌវប្បធម៌របស់យើងយើងឃើញថាសប្ដងនេះមានការចាប់អារម្មណ៍ច្រើនបាទយុវជនលោកមានការពង្រឹងចំណេះដឹងរបស់លោកតាក់ទងជាមួយនឹងវិស័យខាងអភិរក្សបាទតាក់ទងជាមួយនឹងវិស័យការសិក្សាស្រាវជ្រាវអំពីបេតិកភណ្ឌវប្បធម៌ជាពិសេសគឺបុរាណស្ថានបាទចំពោះការបណ្ដុះបណ្ដាលនៅសាកលវិទ្យាល័យភូមិមិនវិចិត្រសិល្បៈយើងជាការបណ្ដុះបណ្ដាលមួយតាក់ទងទៅនឹងវិស័យបេតិកភណ្ឌហើយនឹងវប្បធម៌វាមានការលំបាកបន្តិចសម្រាប់ធ្វើការក្នុងវិស័យបេតិកភណ្ឌវប្បធម៌នេះពីព្រោះដោយសារអីដោយសារស្ថានភាពសេដ្ឋកិច្ចក្តីអីក្តីរបស់យើងសប្ដងថ្ងៃនេះវាមិនទាន់ឈានអាចឈានទៅដល់ការដូចថាអាចធ្វើដោយខ្លួនឯងបានបាទម្ល៉េះហើយយើងត្រូវពឹងពាក់ទៅលើជំនួយការពីបរទេសអេផ្សេងៗដោយអាចដំអគ្គនាយកលោកលើកម្បាញ់មិញតកតងទៅនឹងការអភិរក្សនៅប្រាសាទព្រះវិហារអញ្ចឹងបើទោះណាជាយើងដឹងយើងកំណត់ថាការអភិរក្សបុរាណស្ថានឬក៏ប្រាសាទបុរាណគឺជាទូននីតិរបស់ប្រជាពលរដ្ឋយើងទាំងអស់គ្នាក៏ពិតមែនក៏ប៉ុន្តែយើងមិនអាចមានទាន់មានលទ្ធភាពគ្រប់គ្រាន់នៅក្នុងការធ្វើដោយខ្លួនឯងទេអញ្ចឹងទៅយើងក៏ពឹងផ្អែកទៅលើជំនួយពីបរទេសខ្លះទាំងជំនួយខាងផ្នែកហិរញ្ញវត្ថុទាំងជំនួយខាងផ្នែកបច្ចេកទេសឯការបដិបត្តិរបស់យើងក៏យើងយល់ស្ថានភាពនឹងដែរយើងយល់ថាសប្ដងថ្ងៃនេះ
ធនធានមនុស្សរបស់យើងនៅមានការកង្វះខាតបើតកតងបើធៀបទៅនឹងចំនួនបុរាណស្ថានដែលយើងមានការបដិបត្តិរបស់យើងគឺនឹងមានកំណត់អញ្ចឹងទេយើងព្យាយាមហើយយើងព្យាយាមធ្វើការបដិបត្តិធនធានមនុស្សបន្ថែមទៀតដើម្បីធ្វើយ៉ាងណាឲ្យបន្តិចម្ដងបន្តិចម្ដងទៅយើងអាចមានលទ្ធភាពធ្វើកិច្ចការអភិរក្សប្រាសាទបុរាណនឹងបានដោយខ្លួនឯងបាទយើងបដិបត្តិទាំងជំនាញដែលយើងមាននៅក្នុងស្រុកយើងបដិបត្តិទាំងពេលដែលយើងបញ្ជូននិស្សិតទៅសិក្សានៅខាងក្រៅទៀតដើម្បីពង្រឹងចំណេះដឹងរបស់គាត់តាក់ទងទៅនឹងការអភិរក្សប្រាសាទបុរាណនេះជាដើមហើយសង្ឃឹមថាគាត់ត្រឡប់មកវិញគាត់នឹងយកចំណេះដឹងរបស់គាត់ទៅជួយក្នុងការអភិរក្សថែរក្សាសម្បត្តិបេតិកភណ្ឌវប្បធម៌របស់យើងប៉ុន្តែយ៉ាងណាក៏ដោយសម្បត្តិបេតិកភណ្ឌវប្បធម៌របស់យើងនេះវាមានដែលមានចំនួនច្រើនដែលវាលឹះលប់បាទហើយយើងមិនសង្ឃឹមថានឹងធ្វើបានភ្លាមទេកិច្ចការនឹងគឺត្រូវធ្វើជាប្រចាំជារាមហើយការងារបេតិកភណ្ឌនឹងគឺជាកិច្ចការដែលយើងត្រូវតែធ្វើដោយសន្សំយើងមិនអាចនឹងធ្វើតក់កហល់បានទេបាទបាទភ្ជាប់គ្នានឹងដែរលោកសាស្ត្រាចារ្យសម្រាប់លោកផ្ទាល់នៅក្នុងការបដិបត្តិដាននិស្សិតរបស់យើងលើជំនាញស្ថាបត្យកម្មនេះតើលោកសង្ខេបឃើញថាការយល់ដឹងរបស់និស្សិតរបស់យើងលើផ្នែកស្ថាបត្យកម្មនេះបច្ចុប្បន្នគាត់មានការស្វែងយល់ដល់កម្រិតណាហើយបើយើងធៀបពីចំនួនមុនទៅបច្ចុប្បន្ននេះយើងថាសម័យទំនើបផងផ្សារភ្ជាប់ជាមួយនឹងស្ថាបត្យកម្មផងបាទបើយើងពិនិត្យជាទូទៅនៅក្នុងសង្គមយើងឃើញថាយុវជនគាត់ងាកមកធ្វើការសិក្សាតាក់ទងទៅនឹងស្ថាបត្យកម្មក្តីបុរាណវិទ្យាក្តីដែលយើងបដិបត្តិនៅក្នុងសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈហ្នឹងគឺមានការកើនឡើងបាទមានការកើនឡើងបើយើងធៀបជាមួយនឹងសម័យកាលមុនឲ្យចំណេះដឹងនៅក្នុងសង្គមក៏ដូចគ្នាមិនថាតែចំពោះនិស្សិតដែលចូលរៀននៅក្នុងសាកលវិទ្យាល័យទេសូម្បីតែយុវជនដែលគាត់ប្រើប្រាស់បណ្ដាញសង្គម Facebook ហ្នឹងក៏គាត់សង្កេតឃើញថាគាត់ហាក់ដូចជាមានការយល់ច្រើនបើយល់ដឹងច្រើនអបចំពោះនិស្សិតដែលចូលរៀននៅសាកលវិទ្យាល័យភូមិន្ទចិត្តសិល្បៈទាំងខាងបុរាណវិទ្យាក្តីទាំងខាងស្ថាបត្យកម្មក្តីគាត់មានការយល់ដឹងជ្រៅជ្រះហើយនឹងមានការយល់ដឹងតាមរបបនៃការវិវត្តនីយការរបស់សង្គមយើងដែរផ្ទាល់ទៀតផងហើយយើងក៏ការសិក្សារបស់យើងការបណ្ដុះបណ្ដាលរបស់យើងនៅសាកលវិទ្យាល័យហ្នឹងក៏យើងមិនទាន់ដូចថាយើងមិនទាន់អាចឯករាជ្យខ្លួនឯងផ្ទាល់ដល់ 100% បានទេយើងត្រូវពឹងជំនួយពីស្ថាប័ននានាមានស្ថាប័នជាតិនិងស្ថាប័នអន្តរជាតិក្នុងហ្នឹងក៏យើងមានអាជ្ញាធរមួយចំនួនឧទាហរណ៍ដូចអាជ្ញាធរព្រះវិហារអាជ្ញាធរជាតិអប្សរាដែលលោកតែងតែផ្ដល់អាជ្ញាធរជាតិសពុរិគប់ដែលលោកតែងតែផ្ដល់ការបដិបត្តិទាំងនៅក្នុងមហាវិទ្យាល័យសកលវិទ្យាល័យក៏ដូចជាការបដិបត្តិនៅដងទីបុរាណស្ថានផ្ទាល់តែម្ដងអញ្ញាធរព្រះវិហារលោកបានផ្ដល់ជាគម្រោងសិក្សាស្រាវជ្រាវមកដល់និស្សិតដីសាស្ត្រាចារ្យក្តីនៅក្នុងសាកលវិទ្យាល័យភូមិន្ទចិត្តសិល្បៈឲ្យមានលទ្ធភាពនៅក្នុងការធ្វើការសិក្សាស្វែងយល់អំពីតំបន់ប្រាសាទព្រះវិហារដែលលោកបានកាន់កាប់នឹងពីព្រោះយើងដឹងហើយថាការចុះបញ្ជីបេតិកភណ្ឌប្រាសាទព្រះវិហារនេះគឺនៅក្នុងពេលថ្មីៗនៅឡើយម្ល៉េះធនធានមនុស្សក្នុងដែលត្រូវសិក្សានៅក្នុងតំបន់ហ្នឹងគឺនៅមានចំនួនកំណត់អញ្ចឹងទេលោកចង់ប្រុសបដានិស្សិតឲ្យធ្វើការសិក្សាពេលដែលចប់ពីសាលាទៅមានចំណេះដឹងស្ថាបត្យកម្មក្តីមានចំណេះដឹងបុរាណវិទ្យាក្តីច្បាស់លាស់អាចទៅជួយកិច្ចការអភិរក្សនៅក្នុងតំបន់ប្រាសាទព្រះវិហារនោះហើយចំណុចមួយទៀតដែលគួរជាការចាប់អារម្មណ៍ដែរគឺប្រជាជននៅក្នុងសហគមន៍ក្បែរខាងប្រាសាទព្រះវិហារលោកមកបរៀនលោកមករៀនមកលោកមកសិក្សាយកជំនាញច្បាស់លាស់ត្រឹមត្រូវហើយពេលលោកបញ្ចប់ទៅគឺនឹងចូលរួមប្រកាសថានឹងចូលរួមការងារជាមួយនឹងអាជ្ញាធរជាតិព្រះវិហារហើយ
ហើយការធ្វើបែបនោះក៏វាជាយុទ្ធសាស្ត្រមួយរបស់មកសកលវិទ្យាល័យភូមិន្ទចិត្តសិល្បៈជាមួយនឹងអាជ្ញាធរជាតិព្រះវិហារដែរពីព្រោះបើសិនណាជាយើងឧទាហរណ៍ថាយើងបណ្ដុះបណ្ដាលនិស្សិតដែលគាត់មានទីលំនៅឆ្ងាយមកពីខេត្តផ្សេងៗហើយយើងបញ្ជូនគាត់ទៅទីនោះវាមានការលំបាកសម្រាប់គាត់បាទប៉ុន្តែបើសិនណាជាប្រជាជនដែលគាត់អញ្ជើញមកពីសហគមន៍នៅចិត្តប្រាសាទព្រះវិហារគាត់មកធ្វើការសិក្សាស្រាវជ្រាវហើយគាត់រៀនសូត្រហើយគាត់ចេះដឹងហើយគាត់នឹងយកចំណេះគាត់ទៅបម្រើការនៅទីនោះវានឹងនៅជាមួយពូលំនៅឋានរបស់គាត់នៅក្នុងចិត្តទីតាំងនោះស្រាប់បាទបន្ថែមលោកសាស្ត្រាចារ្យបន្តិចទៀតដោយសារថាភ្ជាប់ជាមួយនិស្សិតរបស់យើងយើងឃើញថានៅក្នុងជំនាញផ្សេងផ្សេងនៅតាមមហាវិទ្យាល័យក៏ដូចជាជំនាញវិជ្ជាជីវៈកន្លងទៅការយល់ដឹងរបស់យុវជនរបស់យើងនៅមានកម្រិតតាក់ទងទៅនឹងតម្លៃនៃការសិក្សាទៅលើបុរាណវិទ្យាក៏ដូចជាស្ថាបត្យកម្មជាដើមសម្រាប់លោកសាស្ត្រាចារ្យលោកអាចលើកឡើងពីតម្លៃជាក់ស្ដែងដែលពួកគាត់បានរៀនសូត្រទៅលើបាទមុខវិជ្ជាក៏ដូចជាជំនាញទៅលើស្ថាបត្យកម្មក្នុងបុរាណវិទ្យានេះសម្រាប់ខ្លួនគាត់ផងក៏ដូចជាសម្រាប់ប្រទេសជាតិយើងទាំងមូលផងជាពិសេសទៅថ្ងៃខាងមុខប្រទេសយើងនឹងរីកចម្រើនកាន់តែខ្លាំងទៅលើវិស័យទេសចរយើងអាចរំពឹងបែបនេះដោយសារថាទៅថ្ងៃខាងមុខគឺប្រទេសរបស់យើងមានគោលដៅច្បាស់លាស់នៅក្នុងការអភិវឌ្ឍប្រទេសជាតិនៅក្នុងឆ្នាំ2030ជាប្រទេសបាទមានសេដ្ឋកិច្ចមធ្យមកម្រិតខ្ពស់បាទរហូតដល់ឆ្នាំ2050ជាប្រទេសមានសេដ្ឋកិច្ចកម្រិតខ្ពស់ផងដែរដូច្នេះតើលោកសាស្ត្រាចារ្យអាចលើកឡើងពីតម្លៃជាក់ស្ដែងនៅពេលដែលទេសចរកាន់តែកើនឡើងតំបន់ស្ថាបត្យកម្មប្រាសាទបុរាណរបស់យើងកាន់តែមានភាពលេចធ្លោតើពួកគាត់ជាអ្នកសិក្សាជំនាញទៅលើស្ថាបត្យកម្មដូចជាបុរាណវិទ្យាបែបនេះនឹងមានតម្លៃខ្ពស់ថែមទៀតបែបណាបាទចំណុចមួយដែលយើងមិនត្រូវបំភ្លេចទេគឺប្រទេសយើងជាប្រទេសដែលមានប្រវត្តិសាស្ត្រយូរអង្វែងមកហើយម្ល៉េះហើយគេដំណើរដូនតារបស់យើងក៏មានច្រើនដែរអញ្ចឹងទេយុវជនគួរតែជ្រើសរើសយកមុខវិជ្ជាដែលតាក់ទងជាមួយនឹងការសិក្សាអំពីសម្បត្តិបេតិកភណ្ឌវប្បធម៌មានសំណងថាបច្ចេកកម្មខាងផ្នែកថាបច្ចេកកម្មហើយនឹងការសិក្សាស្រាវជ្រាវអំពីសំណងប្រាសាទមានខាងបុរាណវិជាជាដើមបាទពេលដែលគាត់សិក្សាជ្រៀងយល់នៅក្នុងសាលាទៅសាលានឹងបដិបដាគាត់ពីដំណាក់កាលមួយទៅដំណាក់កាលមួយពីការវិវត្តផ្នែកសំណងថាបច្ចេកកម្មនឹងជាដើមដែលគាត់អាចមានចំណេះដឹងជ្រៀងយល់អំពីថាតើវិវត្តនីយកម្មនៃសំណងថាបច្ចេកកម្មក្តីវិវត្តនីយកម្មនៃសង្គមក្តីបរិបទប្រវត្តិសាស្ត្រក្តីវាមានការវិវត្តបែបណាតាមដំណាក់កាលនីមួយៗហើយសំខាន់បំផុតនោះគឺថាអត្តសញ្ញាណរបស់យើងពេលដែលយើងសិក្សានៅក្នុងសាលាបើទោះបីជាខាងស្ថាបត្យកម្មក្តីទោះបីជាខាងបុរាណវិទ្យាក្តីយើងតោងកំណត់ថាអ្វីទៅជាអត្តសញ្ញាណរបស់ជាតិខ្មែរយើងហើយជាពិសេសគឺសំណងថាបច្ចេកកម្មយើងនឹងប្រទេសយើងអនាគតទៅមិនយូរទេអនាគតប្រហែលឆ្នាំទៀតយើងនឹងក្លាយទៅជាប្រទេសដែលមានការអភិវឌ្ឍអញ្ចឹងទេសំណងថាបច្ចេកកម្មប្រកាសថានឹងមានការរីកចម្រើនដល់ពេលនោះដែរហើយហើយសំណងថាបច្ចេកកម្មដែលនឹងរីកចម្រើនទៅក្នុងស្របពេលជាមួយនឹងប្រទេសយើងរីកចម្រើនហ្នឹងគឺជាសំណងថាបច្ចេកកម្មដែលត្រូវតែមានអត្តសញ្ញាណរបស់ជាតិកប់នៅក្នុងនឹងយើងមិនអាចទៅសង់សំណងតាមបែបបរទេសឬក៏ប្រទេសណាមួយឬក៏អីបានទេពីព្រោះយើងមានអត្តសញ្ញាណផ្ទាល់ខ្លួនរបស់យើងមានគ្រឹះវប្បធម៌របស់យើងជាជាតិសាសន៍មួយតាំងពីដើមសម័យមកបើយើងអាចនឹងយល់ដឹងពីរឿងហ្នឹងលុះណាតែយើងទៅសិក្សាផ្នែកប្រវត្តិសាស្ត្រក្តីយើងអាចទៅសិក្សាផ្នែកបុរាណវិទ្យាក្តីយើងអាចទៅសិក្សាផ្នែកសំណងថាបច្ចេកកម្មប្រវត្តិសិល្បៈក្តីបានយើងអាចយល់ឃើញថាអូមានការវិវត្តនេះទៅតាមដំណាក់កាលនីមួយៗហើយយើងអាចយកចំណេះដឹងហ្នឹងទៅបង្កើតជាស្នាដៃសិល្បៈជាសំណងថាបច្ចេកកម្មយើងអាចនឹងថាបង្កើតជាសំណងថាបច្ចេកកម្មទំនើបក
ក៏ប៉ុន្តែមិនចោលមិនឃ្លាតពីអត្តសញ្ញាណជាតិរបស់យើងដែលជាលំនាំបុរាណបាទបាទសូមអរគុណច្រើនណាស់លោកសាស្ត្រាចារ្យដែលបានលើកឡើងលម្អិតតកតក្នុងចំណុចនេះជំរាបតកតងមកអាយដាមបន្ថែមតិចទៀតផងពាក់ព័ន្ធទៅនឹងគោលដៅមែនតើទៅយើងឃើញហើយបច្ចុប្បន្នហេដ្ឋារចនាសម្ព័ន្ធនានាគឺរាជរដ្ឋាភិបាលបានភ្ជាប់ហើយពីខេត្តមួយទៅខេត្តមួយកាលពីមុនមកទៅព្រះវិហារនេះចំណាយពេលមួយសប្តាហ៍ណាផងមែនតើទៅពេលនេះយើងអាចចំណាយពេលតិចមែនតើអាចទៅដល់ហើយហើយតាមបណ្ដាខេត្តដូចជាខេត្តកោះកុងសៀមរាបអីហ្នឹងគឺបាត់ដំបងអីនេះភ្ជាប់អស់ហើយអញ្ចឹងយើងឃើញថាផ្លូវប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធមានរដ្ឋតែមានការអភិវឌ្ឍល្អថែមទៀតហើយនៅពេលដែលយើងមានប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធទាំងផ្លូវលើផ្លូវជាតិផងយើងអាចមានផ្លូវអាកាសទៀតនៅថ្ងៃខាងមុខអញ្ចឹងសម្រាប់ជាគោលដៅរបស់អាជ្ញាធរព្រះវិហាររបស់យើងនៅក្នុងការពង្រីកសក្តានុពលក៏ដូចជាហេដ្ឋារចនាសម្ព័ន្ធលើសក្តានុពលទេសចរនៅក្នុងតំបន់ព្រះវិហាររបស់យើងនេះតើទៅគោលដៅខាងមុខតើយើងមានសក្តានុពលចង់ពង្រីកបែបណាឯណោមសម្រាប់អាជ្ញាធរព្រះវិហាររបស់យើងបាទបាទជាគោលដៅសម្រាប់ការតេទៀងទេសចរយើងបានអាជ្ញាធរជាតិព្រះវិហារបានធ្វើផែនការ10ឆ្នាំរួចហើយសម្រាប់ការអភិវឌ្ឍទេសចរនៅក្នុងតំបន់រមណីយដ្ឋានផ្សារព្រះវិហារឆ្នាំ2024ដល់2034បាទហើយនៅក្នុងនោះក៏យើងមានយុទ្ធសាស្ត្រនៅក្នុងការ connectivity ផ្សារភ្ជាប់ផ្សារភ្ជាប់រវាងតំបន់ទេសចរក្នុងស្រុកផងផ្សារភ្ជាប់ជាវិញតំបន់ទេសចរនៅក្រៅស្រុកផងបាទអញ្ចឹងនៅក្នុងស្រុកយើងផ្សារភ្ជាប់ជាមួយនឹងតំបន់កោបាទបាទតាមរយៈរមណីយដ្ឋានកោះកេររបស់យើងបាទពីតំបន់កោភ្ញៀវអាចមើលកោក៏អាចធ្វើដំណើរមកមើលរមណីយដ្ឋានកោះកេរដែលជាបេតិកភណ្ឌពិភពលោកទើបតែចុះបញ្ជីថ្មីបាទហើយក៏អាចភ្ជាប់ជាមួយនឹងព្រះវិហារហើយត្រឡប់ទៅកោវិញតាមរយៈតំបន់លំវែងរបស់យើងបាទបាទនេះជាការផ្សារភ្ជាប់មួយការផ្សារភ្ជាប់មួយទៀតភ្ញៀវទេសចរក៏អាចមកលេងប្រាសាទព្រះវិហារហើយក៏អាចទៅលេងតំបន់អេកូទេសចរមួយចំនួននៅក្នុងខេត្តព្រះវិហារដែរដូចជាភ្នំត្បែងជាដើមបាទនេះជាការរៀបចំនៅខ្សែទេសនាសម្រាប់ភ្ញៀវទេសចរដូចជាផលិតផលទេសចរដើម្បីឲ្យទេសចរលោកយល់ថាមកលេងប្រាសាទព្រះវិហារមិនមែនមានតែមួយហ្នឹងទេបាទគឺមានតំបន់ផ្សេងផ្សេងទៀតដែលលោកអាចអញ្ជើញទៅដោយមិនខាតពេលមកហើយមើលបានតែប្រាសាទមួយបាទនេះជាចំណុចមួយដែលយើងបានរៀបចំផែនការផ្សារភ្ជាប់វិញទេសចរក្នុងស្រុកដែលឡែកនៅក្នុងតំបន់វិញក៏យើងផ្សារភ្ជាប់ដែរផ្សារភ្ជាប់ជាមួយនឹងតំបន់ទេសចរនានានៅក្នុងប្រទេសថៃដែលជាប្រទេសជាប់ព្រំដែនរបស់យើងនេះហើយនឹងផ្សារភ្ជាប់ប្រទេសមួយចំនួនផ្សារភ្ជាប់មួយទៀតជាមួយនឹងប្រទេសឡាវវត្តភូដែលលោកសាស្ត្រាចារ្យបានលើកឡើងបាញ់មិញនេះបាទបាទដែលយើងអាចផ្សារភ្ជាប់គ្នានេះបាទជាមួយគ្នានេះក៏យើងខិតខំប្រឹងប្រែងរៀបចំឲ្យមានព្រឹត្តិការណ៍ទេសចរដូចបានជម្រាបជូនពីខាងដើមថាយើងនឹងរៀបចំជាព្រឹត្តិការណ៍កីឡាទេសចរនេះបាទអញ្ចឹងយើងនឹងខិតខំរៀបចំហើយផែនការរបស់យើងនឹងរៀបចំឲ្យបានជាព្រឹត្តិការណ៍ជារៀងរាល់ឆ្នាំអញ្ចឹងដើម្បីឲ្យទេសចរលោកមានគិតថាអូមកដល់ថ្ងៃ7កក្កដានេះគឺមានព្រឹត្តិការណ៍ទេសចរបើចង់មកលេងផ្សារព្រះវិហារអាចភ្ជាប់ជាមួយនឹងព្រឹត្តិការណ៍នេះបានបាទហើយនៅថ្ងៃនៅជាមួយគ្នានេះផែនការរបស់យើងក៏មានរៀបចំជាព្រឹត្តិការណ៍ផ្សេងផ្សេងទៀតដើម្បីដាក់នៅក្នុងប្រតិទិនរបស់យើងប្រចាំឆ្នាំដើម្បីឲ្យភ្ញៀវទេសចរគាត់អាចមកលេងបានដែរបាទបាទបាទអញ្ចឹងយើងឃើញថាការអភិវឌ្ឍទាំងវិស័យទេសចរទាំងវិស័យហេដ្ឋារចនាសម្ព័ន្ធនៅក្នុងប្រទេសកម្ពុជារបស់យើងនេះមែនតើទៅរាជរដ្ឋាភិបាលតាំងតែពីអាណត្តិមុនក្រមការដឹកនាំដោយសម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីរហូតដល់អាណត្តិនេះក្រមការដឹកនាំដ៏ខ្ពង់ខ្ពស់ដោយសម្ដេចព្រះបរិហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីគឺបានដាក់ចេញនៅយុទ្ធសាស្ត្របញ្ចកោណបាទហើយមានការពង្រីក
ខ្លាំងមែនទែនទៅលើការអភិវឌ្ឍមូលដ្ឋានជាពិសេសគឺការយកចិត្តទៅដាក់ទៅលើការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធប៉ុន្តែអ្វីដែលសំខាន់ទៀតនោះគឺបញ្ចកោណយើងនៅក្នុងអាណត្តិទី7នេះគឺ Digital បច្ចេកវិទ្យាបាទអញ្ចឹងគឺយើងមានការអភិវឌ្ឍទំនើបកាន់តែខ្លាំងថែមទៀតដូច្នេះតាមគម្រោងផែនការដែលអាយដមបានលើកឡើងនេះគឺប្រទេសរបស់យើងនឹងមានតំបន់ទេសចរសក្តានុពលកាន់តែស្អាតទាំងតំបន់ប្រាសាទបុរាណទាំងតំបន់បែបអេកូទេសចរទំនៀមធម្មជាតិគឺយើងមានគ្រប់សពបែបយ៉ាងប្រទេសរបស់យើងគឺអាចឈានទៅជាប្រទេសដែលមានការរីកចម្រើនតាមគោលដៅដែលបានកំណត់គឺប្រទេសដែលមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030បាទទូរទស្សនិកជនទី3ដោយទូរទស្សនិកជនបានស្ដាប់ការលើកឡើងរបស់វាគ្មិនទាំងពីររូបមានអៃដមកងពុទ្ធិកានិងលោកគ្រូសាស្ត្រាចារ្យភេសិថាដែលលោកសាស្ត្រាចារ្យគឺជាសកលវិទ្យាធិការរងនៃសកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈកិច្ចសហការរបស់យើងពាក់ព័ន្ធទៅនឹងការដាក់បញ្ចូលតំបន់រមណីយដ្ឋានផ្សារព្រះវិហារទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនៅក្នុងថ្ងៃទី7កក្កដានេះដែលជាខួបទី16ឆ្នាំបានបញ្ចប់តែប៉ុណ្ណេះបាទដូច្នេះខ្ញុំនិងវាគ្មិនសូមអរគុណនិងសូមជម្រាបលាបាទ